ម្រាប់លោកអ្នកដែលកើតឆ្នាំជូតឆ្នាំជូតពងទេវតាប្រុសធាតទឹកអនសាកំណើតនៅក្នុងថ្ងៃអាទិត្យសរីសួស្តីធ្លាក់ពីក្បាលរបស់ប្រព្រំឆ្នាំជូតមូលពលឹងនៅដើមចេកនិងដើមដូងដូច្នេះនៅផ្ទះមុខផ្ទះដែរក្រោយផ្ទះដែរគួរតែមានដាំដូងនិងដើមចេកខ្លះដើម្បីឲ្យមានសរីសួស្តីតិចតិចផងដែរមនុស្សកើតឆ្នាំជូតគឺនិយាយស្តីមិនញញើតញញើមទេគឺនិយាយដាច់ខាតតែម្ដងហើយជាទីចូលចិត្តនៃអ្នកផងទាំងពួងពិសេសអ្នកដែលធ្វើការងារធំធំពេលខ្លះក៏ស្ដាប់តាមយោបល់របស់អ្នកដទៃម្ដងម្កាលក៏ប៉ុន្តែច្រើនយកគំនិតខ្លួនឯងជាធំមនុស្សឆ្នាំជូតណាហើយធ្វើការចូលចិត្តដឹកមុខគេតែពេលខ្លះមនុស្សឆ្នាំជូតក៏មានកំហុសខុសឆ្គងខ្លះដែរដោយសារតែធ្វើទៅតាមចិត្តគំនិតខ្លួនឯងគោរពតាមការសម្រេចចិត្តរបស់ខ្លួនឯងហ្នឹងខ្លាំងពេកមនុស្សឆ្នាំជូតជាមនុស្សដែលមាននិស័យពេញចិត្តនឹងរឿងស្នេហាមានការរវើរវាយខ្លះដែរហើយចូលចិត្តអន្លង់អន្លូចជាមួយនឹងអតីតកាលតែជាប្រភេទមនុស្សដែលស្មោះមានមេញមានការអត់ធ្មត់នៅក្នុងការស្រាវជ្រាវរៀនសូត្រហើយឧស្សាហ៍នៅក្នុងការសិក្សាស្រាវជ្រាវណាស់មនុស្សឆ្នាំជូតជាមនុស្សដែលអភ័ព្វមិនងាយពឹងសាច់ញាតិបងប្អូនឲ្យជួយជំរុញបានទេគឺប្រឹងដោយកម្លាំងញើសឈាមខ្លួនឯងតដាបតដួសដោយម្នាក់ឯងតែទោះបីជាពឹងពាក់បងប្អូនមិនបានតែអាចពឹងពាក់អ្នកដទៃជាមិត្តភក្តិឬក៏អ្នកដទៃដែលមិនមែនជាសាច់ឈាមរបស់ខ្លួនទៅវិញជាមនុស្សមានបុណ្យកុសលចូលចិត្តដុកចូលចិត្តដោះទុកជនដទៃទាំងឡាយណាមានសេចក្តីសន្តោសប្រោះប្រណីទៅដល់មនុស្សម្នាទាំងឡាយដែលកំពុងមានទុកចូលចិត្តឈឺឆ្អែលជួយយកអាសាគេមិនរើសមុខមនុស្សឆ្នាំជូតនេះមានសមត្ថភាពរកប្រាក់ប៉ុន្តែច្រើនតែក្តៅក្រហាយជាមួយនឹងមនុស្សភេទផ្ទុយគ្នាមនុស្សឆ្នាំជូតនេះច្រើនតែឈឺអណ្ដាតឈឺមាត់និងឈឺធ្មេញឬក៏រៀងអសកម្មផ្នែកប្រព័ន្ធផ្លូវអាហារនៅចំណុចណាមួយមនុស្សប្រុសស្រីណាដែលកើតឆ្នាំជូតគឺជាមនុស្សដែលមានចិត្តអង់អាចក្លាហានមោះមុតហ៊ានសម្រេចការងារអ្វីៗបានដោយខ្លួនឯងមិនចាំបាច់ពឹងអ្នកដទៃគ្រាន់តែច្រើនតែធ្វើគុណបានទោះមកវិញមនុស្សប្រុសស្រីណាកើតឆ្នាំជូតនេះទៅណាមានគេរាប់អានចោមរួមរាប់អានច្រើនស្រឡាញ់ចូលចិត្តច្រើនបើសិនជាធ្វើការរៀបការវិញមន្ត្រីធំធំស្រឡាញ់រាប់អានមនុស្សប្រុសស្រីណាដែលកើតឆ្នាំជូតកើតខែ5ខែ11ខែ6ខែ12ខែ8ជាមនុស្សដែលមានជោគវាសនាមានប្រាជ្ញាពងខ្ពស់ឆ្លាតវៃរកស៊ីចំនួនជួញដូរប្រសើរអ្នកផងទាំងពួងស្រឡាញ់រាប់អានច្រើនមានគេឲ្យលៀបច្រើនជារឿយរឿយមនុស្សប្រុសស្រីណាដែលកើតខែ7ខែ1ខែ9ខែ3ខែ10មនុស្សប្រុសស្រីណាដែលកើតនៅក្នុងខែទាំងនេះជាមនុស្សច្រើនអភ័ព្វចិត្តកាចរឹងរូសមានចិត្តក្តៅក្រហាយក្នុងខ្លួនរកស៊ីតឹងតែងបំផុតមនុស្សឆ្នាំជូតកើតថ្ងៃច័ន្ទល្អគួសមមានអ្នកផងស្រឡាញ់រាប់អានច្រើនមនុស្សឆ្នាំជូតដែលកើតថ្ងៃអង្គារមានចិត្តរឹងរូសមានអ្នកច្រើនអភ័ព្វព្រួយច្រើនទុកភ័យច្រើនមនុស្សឆ្នាំជូតដែលកើតថ្ងៃពុទ្ធជាមនុស្សសម្បូររឿងរ៉ាវមានទុកទោសច្រើនដោយសារមាត់របស់ខ្លួនឯងមនុស្សដែលកើតឆ្នាំជូតកើតថ្ងៃព្រហស្បតិ៍ល្អគួសមមានលាភហូរចូលច្រើនមនុស្សកើតឆ្នាំជូតកើតចំថ្ងៃសុខល្អមានទ្រព្យសម្បត្តិបរិបូរមនុស្សកើតឆ្នាំជូតកើតចំថ្ងៃសៅរ៍ល្អណាស់នឹងមានបុណ្យស័ក្តិធំមានអ្នកផងស្រឡាញ់រាប់អានច្រើនមនុស្សកើតឆ្នាំជូតចំថ្ងៃអាទិត្យអភ័ព្វណាស់មានគេចូលចិត្តនិយាយដើមគេនិយាយល្អចំពោះមុខនៅក្រោយនិយាយអាក្រក់មនុស្សប្រុសស្រីដែលកើតឆ្នាំជូតនាមជាសត្វកណ្ដុរពងទេវតាប្រុសធៀបទឹកនេះច្រើនតែជាបកគលដែលមានចិត្តក្លាហានតែច្រើនតែធ្វើគុណបានទោសនេះតែម្ដងតែមានបាបកម្មមួយគឺធ្វើឲ្យអ្នកដទៃនិយាយដើមពីក្រោយនេះនឹងគឺគេចអត់ផុតទេមនុស្សឆ្នាំជូតអញ្ចឹងពិបាករកមនុស្សទុកចិត្តពិបាកនឹងនិយាយថារាប់អានទៅណាក៏គេចូលចិត្តស្រឡាញ់ក៏ប៉ុន្តែពិបាកនឹងរកមនុស្សជាទីទុកចិត្តមនុស្សឆ្នាំជូតមានអ្នកតាមផ្ចាញ់ឈ្នានេះច្រើនតែចូលចិត្តបង្កើតគោលដៅនឹងសុបិនធំធំពិសេសច្រើនតែคล้ายទៅជាអ្នកចំនួនមានការតស៊ូក្រាញរនៀលតែធ្វើអ្វីមិនអាចនឹងពឹងអ្នកដទៃឲ្យជួយបានទេជាប្រភេទមនុស្សនឿយបានផលពីកម្លាំងញើសឈាមខ្លួនឯងជាបុគ្គលដែលឧស្សាហ៍ព្យាយាមតែជាមនុស្សនឿយហត់ច្រើនចូលចិត្តធ្វើការងារណាដែលនឿយមុនស្រណុកក្រោយ
បើធ្វើធ្វើដល់គោលដៅបើមិនធ្វើគឺដេកតែម្ដងមនុស្សឆ្នាំជូតនេះបើបើកក្រុមហ៊ុនមនុស្សឆ្នាំជូតឲ្យប្រយ័ត្នបុគ្គលិករកស៊ីចំនួនតូចធំឲ្យប្រយ័ត្នរឿងមនុស្សរៀនទៀបទឿសម្បល់ខ្មៅមានការបោកប្រាស់មនុស្សឆ្នាំជូតពិបាកនឹងរកកល្យាណមិត្តណាស់ច្រើនគេនិយាយដើមហើយប្រយ័ត្នអំពើមុនខ្មៅបុកត្រូវការពីទាំងខ្លួនឯងទាំងក្រុមគ្រួសារការពីអំពើអំពាន់ណាមនុស្សប្រុសស្រីណាកើតឆ្នាំជូតរកស៊ីតឯងល្អជាងរកស៊ីចូលហ៊ុនគ្នាព្រោះមនុស្សឆ្នាំជូតនេះធ្វើការងារលឿនងាកទៅដៃគូផ្សេងផ្សេងយឺតមនុស្សឆ្នាំជូតមើលឆ្ងាយតែអ្នកដទៃមើលខ្លីៗមនុស្សឆ្នាំជូតលះតែមនុស្សផ្សេងផ្សេងទៀតសុញដូចនេះបើរកស៊ីចូលហ៊ុនវាប្រទៀងតម្រងឲ្យយឺតតាណាយឺតខាតលុយខាតពេលខូចអារម្មណ៍ខូចផ្លូវចិត្តខូចភ្នត់គំនិតមនុស្សឆ្នាំជូតគួររកស៊ីផ្នែកសុខភាពប៉ែតកំលក់ជីវិតសត្វតើអាចបើកលក់របស់របរអេឡិចត្រូនិកបច្ចេកវិទ្យាម្ចាស់ចម្ការផ្នែកកសិកម្មទើបរីកចម្រើនទៅមុខមនុស្សឆ្នាំជូតកុំនៅក្បែរមនុស្សដែលប្រឆាំងនឹងកំណត់របស់ខ្លួនមនុស្សឆ្នាំជូតនេះកើតមកសម្រាប់ដឹកនាំគេដឹកមុខគេគិតច្រើនជាងគេគិតល្អិតជាងគេគិតលឿនជាងគេនិងធ្វើការនឿយហត់ជាងគេមនុស្សឆ្នាំជូតគឺចូលចិត្តយកអាសាគេមិនរើសមុខធ្វើគុណបានមកវិញទោះ